ចាដូច្នេះសូមទទួលនូវភាពសប្បាយរីករាយទាំងអស់នេះបន្តទៀត សូមជើញបាទ ថ្ងៃ3ខែ5ប្រចាំអាទិត្យជំមានញាតមិត្តទាំងប្រុសស្រីថ្ងៃ3ខែ5ប្រចាំអាទិត្យស្វាគមន៍ញាតមិត្តទាំងប្រុសស្រីថ្ងៃនេះសិល្បៈបែបបត់អាយ៉ៃជិះជើញអញ្ជើញស្រីមកតវ៉ាចាស់កាញ់ជើញអញ្ឆរីដែលមៀតនេតិមានបញ្ញាអញ្ជើញមកអាយឡើងវេទិកាស្រីស្រស់កញ្ញាមកជួបនឹងខ្ញុំមិនដឹងជាព្រោះឬមេម៉ាយចង់នាងឬក៏មុំអាម៉េចក៏ដោយចោយតែធំធំបានជួបនឹងខ្ញុំផ្គុំសំដីចាប់ជាប់មាត់ ចាស់ចាស់សួស្ដីអ្នកកំឡុងចបងហៅខ្ញុំមានកិច្ចអី មានហៅស៊ីនំចុកទេ ចាស់ចាស់សួស្ដីអ្នកកំឡុងចបងហៅខ្ញុំមានកិច្ចអីអូនមកដល់ហើយណាប្រុងថ្លៃតើមានកិច្ចអីទៅអីប្រុងបងអូនលឺពាក្យចង់ក្រោយបងអងបងឯងពលមកកើតសៅហ្មង អាម៉េចវិញ អូនលឺពាក្យចង់ក្រោយបងអងណាបងឯងពលមកកើតសៅហ្មងឲ្យតែធំធំគឺអ្វីបងអញ្ចឹងដល់សងប្រាប់រូបស្រីអើយ អោមនុស្សកើតក្នុងលោកកាគេមានបញ្ញានិងសម្ដីឥឡូវមកផ្ទះមកកៃទៀមហុចមកប្រកាន់ណាណាថ្លៃណាឯងដឹងទេណាណាស្រីចោះ តប្រងពឹង ប្រាប់ តប្រឹ ទៅ ពឹង សង្ហាបីចឹង ខ្ញុំដឹងជង្គង់នឹងចង់ឡើងទៀតហ៎ដឹងខ្លួនហើយ ពងរៀបចំពើតឲ្យពើត ឈៀងទៀតបង ណែស្ងៀមទៅខ្ញុំដល់គេពើតឆ្ដេមចដុំឆ្ដេមចដុំវាមិនដឹងទៅតាណា ស្អីគេ ចាំគេឲ្យពើតសំពើត អេយាយតើជួយគ្នាបង ណែអាហ្នឹងវាជួយហើយ ជួយហ៎ ហ្នឹង តែច្រៀងទៀតអីចឹងទៅសើអូនបន្តិចអូនសំគ្នាអត់ហៅអូនបងអញ្ចឹងដូចយើងវ័យ សំហើយ ប៉ុន្តែថាស្នេហាគេអត់ប្រកាន់វ័យទេបងហ៎ មិនប្រកាន់ទេណាណាប្រកាន់វ័យឈួត តែមិនបានថាគេឈួត ឲ្យចូលឲ្យតែត្រូវគ្នា អីចុះបងឯងអូម៉ាថាខ្ញុំអាយុ25អញ្ចឹងឲ្យខ្ញុំទៅស្រឡាញ់តាអាយុ70កើតដែរ តែមិនកើតឲ្យតែតានឹងនៅល្អ ស្អីគេនៅល្អអីគេ អេរូបរាងសម្បត្តិគាត់ស្អាតចរិយាមយាទស្រឡាញ់ខ្លួនឯង តែសក់គាត់នេះស្កៅបាត់ហើយសក់គាត់នេះស្កៅហើយ ស្កៅដោយសារគាត់គិតហ្នឹងហើយ បើខ្ញុំឆ្ងល់មកតួខ្លួនប្រុសឲ្យតែចាស់ទៅសក់ស្កៅណាបងខ្ញុំឆ្ងល់កន្លែងផ្សេងផ្សេងអត់ស្កៅ អត់ស្កៅបើគិតទៅពីសបាយស្កៅស្អី ស្អីគេស្អីគិតគិតពីសបាយស្អីគេ វាមិនដែលបានគិតទេ អូតតែអូអញ្ចឹងមានតែក្បាលទេគិតទេបើសក់ស្កៅហ៎ បានវាស្កៅហ៎ អូអេខ្លាំងរបស់គេ កណែឯងណែឯងស្កៅនៅ ហ៎ស្អីគេខ្ញុំសក់អត់ស្កៅទេអាយុ20ជាងតសក់អាយុ40ហាយដល់បងឯងមកស្កៅ ទេចោនេះស្កៅអត់ ស្អីគេអីគេស្កៅស្អីគេ ស្កៅស្អីអានេះគេលាបទេអី លាបទេគេ highlight ទេ ខ្ញុំមិនដែលលាបទេសក់ខ្ញុំអត់ដែលលាបទេ មែនសក់បងឯងអត់តន់ស្កៅមានគ្រាប់ផងនេះ ស្កៅមានតែខ្ញុំអត់លាប អូ តែក្មួយលាបឲ្យ អើយខំឲ្យជឿក្មួយលាបឲ្យក៏អួតដែរនឹងគេហៅស្កៅហើយ បាទ នឹងគេហៅស្កៅអូមើលថ្ពាល់ឡើងក្រហមដូចសេកចឹងថ្ពាល់ហ៎ ប្រុងជេរអញអាជាប់ត្រង់ហើយពោះសេកសេកតែនៅតែក្នុងត្រង់មកទៅសើថ្ពាល់ក្រហមដូចសេក ខ្ញុំមានចង់ដៀមដាមចឹងទេខ្ញុំទៅសើមែនទេណា អត់ទេលេងនឹងអត់កើតទេ បងអានិយាយពីយើងលេងអាលេងរឿងរឿងរឿងអីកាប់អាទិត្យមុនគេលេងរឿងជាគេហ៎បងអូយនិយាយពីរឿងលេងចូលគ្នាល្អបងណា ហ្នឹងហើយខ្ញុំខ្ញុំអញ្ចឹងឲ្យតែលេងជាមួយគេខ្ញុំអាសាចូលណា ស្អីគេ វាចូលតួ អូចូលតួហ៎ អា គេហៅស៊ីគ្នាស៊ីគ្នា ស៊ីគ្នា ហ្នឹងហើយ បាទហើយណែឯងឆាប់ចូលដែរតាហ៎ ហ៎ខ្ញុំហ៎រឿងទឹកតួអីខ្ញុំរឿងឆាប់ចូលតើបងអារម្មណ៍ អញ្ចឹងហ៎ ចា ហ្នឹងហើយខ្ញុំ ចា ប៉ុណ្ណឹងបញ្ចូលបានបញ្ចូលតួឲ្យវាស៊ីគ្នា មើលឥឡូវខ្ញុំសួរភាសាតិចមើល ធ្វើសមាធិ ភាសាបងឯងឬសូចេះច្រើនភាសាឃើញទៅអង់គ្លេសចេះអង់គ្លេស បាទ ទៅវៀតណាមចេះវៀតណាមទៅ បាទ ថៃចេះថៃ ហឹមថៃទៅដល់ប៉ោយប៉ែតណោះ អញ្ចឹង ហ្នឹងហើយទៅប៉ោយប៉ែតខ្ញុំចូលទៅផ្សារឡុងគឿគេ អឺ ហឹមស្រាប់តែមុនដំបូងអត់មានចេះអីទេស្រាប់ទៅទៅរកទឹកផឹក ចា ហើយដល់ទៅពេលនេះអត់ដឹងទិញគេនិយាយថៃទាំងអស់ ចា មានអីខ្ញុំចង្អុលបានផឹកដែរថា ចោលអីគេ បាទខ្ញុំចង្អុលស្ដួយមក ស្អីគេអាហ្នឹងហ៎ អាហ្នឹងសូដាមួយ កលាស់ហ្នឹង អត់ចេះចង្អុលចំដបគេមិនយកឲ្យ អូខ្ញុំស្មានគាត់ចេះស្ដាប់ភាសាបងឯង ឥឡូវខ្ញុំសួរមួយ ចាំ មើល បាច់ជួបនារីម្នាក់ ចា អូគេសក់គេស្អាតណាស់គេ ចា ស្លៀកស្លៀកហូលយើងអញ្ចឹងណា ចា អូគេដើរកាត់មុខខ្ញុំទៅ ហឹម ចាឯងទៅ អេនអនណា ហ្នឹងហើយខ្ញុំចេះមួយម៉ាត់ ចា ខ្ញុំថាភីរ៉ាក់ណងជីងជីងចាគេងាកមកណងរ៉ាក់ភីជាំជាំ អូគេចង់វាយបងឯង គេចង់វាយ ហឹម ចំខ្មែរ អូស្មានតែភាពជនជាតិថៃ ពួកកន្លែងហ្នឹងចេញចូលចេញចូលបាននោះ ចាខ្ញុំចេះមួយម៉ាត់ដែរតា ចេះអី ភីស្រួយណាភី អូ ភីស្រួយណាភីស្រួយក៏ឌី ហ៎ អាម៉េចមិនបានសើច តិចប្រែដូចខ្ញុំទៅ អត់ទេបានន័យថាបងស្អាតស្អាតហើយក៏ល្អទៀតឌីឌីហ្នឹងល្អណាស់បង អូស្រួយក៏ឌី ស្រួយស្រួយហើយស្អាត អូ អាម៉េចហ្នឹង ពួកភ្លេងវាសើចហ៎ ស្អីគេ វាចេះថៃ ចាអូឥឡូវខ្ញុំសួរភាសាថៃមួយ អីគេ អឺផ្លែដូងគេថាម៉េច ដូង ហឹម នៅមានគេចេះហ៎ ថាម៉េចបង អត់ដឹងខ្ញុំដែលស៊ីដូងថៃផង ចុះឥឡូវផ្លែចេក ដូងខ្មែរមកកណោចេកខ្ញុំដឹង អូចេកដឹងហ៎ចេក ចេក គេថាម៉េច ក្លួយ ហា ក្លួយ អូអញ្ចឹងពេលយើងចង់ញ៉ាំចេកយើងទៅព្រោះខ្ញុំដាក់ថ្ងៃ17ខ្ញុំទៅប្រទេសថៃនេះ អញ្ចឹងហ៎ ចាថ្ងៃ17ខែ5ហ្នឹង ហ្នឹងហើយខ្ញុំក៏ទៅដែរ អញ្ចឹងទៅជួបគ្នានៅនោះអញ្ចឹង បាទ ខ្ញុំចង់សួរខ្ញុំចង់ញ៉ាំចេកខ្ទិះអញ្ចឹងប្រាប់ថៃថាម៉េចបង ក្លួយខ្ទិះ ហេគេស្ដាប់បានតែអី ថៃមិនបាន អញ្ចឹង ពីថៃខ្លះអ่าពាក្យខ្លះហ្នឹងដូចតស៊ូតស៊ូដូចគ្នា អូដូច ហ្នឹងហើយ បញ្ហាបញ្ហាដែរបងណោះ ហ្នឹងហើយតបៃអាហ្នឹង អូ ទៅតទៅ ព្រោះចុះឧបមាថាគេដឹកចេកមកកុងតឺន័រអញ្ចឹងគេដឹកតាមផ្លូវហ៎បង ណា ស្រាប់តែខ្ញុំឃើញមកស្ទងជ្រុះខ្ពៀកតាមផ្លូវ ហ្នឹង អាឡានកុងតឺន័រមួយទៀតកាន់ខ្វាច់អាហ្នឹងគេថាម៉េចបង ក្លួយស្ប៉ែតចុះបើកិនណាបើដែលនៅមូលហើយ ស្អីគេក៏អាក្រក់ម៉េច អាក្រក់មិនបើវាឈ្មោះចឹង អើយមកមកបានហើយលោកព្រំម៉ាញ ហ្នឹងដូចដូចអឺដូចថាវាអាចេកដែលវាជោរ ចាអូចេកជោមាន ចេ ឡា កជោរហ្នឹងហើយ ចាចេកជោឲ្យធ្លាក់មកដីថាម៉េចទៅ បាទ ជ្រុះដីអាតេចេកទុំឲ្យជ្រុះដី ចេកជោរហ្នឹង ហ្នឹង ក្លួយមានទឹកអា បានហើយ ចុះបើវានេះហើយវា បានហើយខ្ញុំសួរពីរឿងចេកហើយឥឡូវខ្ញុំចង់ដល់មកឯង អាអាចេកអាដេញគេសែនហើយអត់យកចេញនោះមួយខែអីហ្នឹង ហឹម ក្លួយជាំ ស្អីមកមកឥឡូវជាពីចេកមកជាទៅផ្លែតាពាំងបាយជួយវិញមើល អត់ចុះក្រែងសួរចេកអី អត់សួរហើយ ខ្ញុំចេះតែមួយម៉ាត់ហ្នឹងសុំទោសសុំទោសមក ចា ពីឆរីទេនាំអាតខ្ញុំ ណែខ្ញុំខ្ញុំចូលចិត្តចេក ចឹងអូចូលចិត្តចេក ចា ប្រយ័ ចេក ត្ន អង់គ្លេសហៅបានណាណា អូ ចា ចូលចិត្តចេកណា ចា អឺអត់អីណា ហើយថៃបងថៃគាត់នៅចូលចិត្តចេកហ្នឹងម៉េច ទេហូបចេកច្រើននៅវាផ្អែមកែងលោនៅទឹកនោមផ្អែមណា អញ្ចឹង ហ្នឹងហើយ ប៉ុន្តែឥឡូវចេះហើយកុំឲ្យខាតពេលវេលាយូរណាបង បាទ អឺអាទិត្យមុនខ្ញុំចောက်ខ្ញុំឃើញបងលេងរឿងទុំទាវល្អណា យីកេ យីកេឥឡូវយើងដូររឿងមួយរឿងទៅ រឿងអី បងបងលេងរឿងយៈម្ដងមើល អាហ្នឹងលខោនបសាក់ លខោនភាសាយើងហ្នឹង អឺតួស្ដាច់សម្រែហ្នឹង អញ្ចឹង ហ្នឹងហើយ យៈបងតួយៈ គេស្អប់ខ្ញុំចង់ងាប់មកមិនតក អញ្ចឹង ទៅគេអត់ដែលឃើញមុខហ៎ស្ដាច់សម្រែកាចពេក អូ ដល់តែជួបស្រឡាញ់វិញ អត់អីទេ បាទព្រោះយើងសំដែងដល់គេសរសើរយើង ចា ចាធ្វើអីគេហៅថាមានសមាធិ ចា តែខ្ញុំឆ្ងល់ខ្ញុំសួរណែឯងមួយ សួរ ផ្លូវស្រុកយើងនឹងផ្លូវម៉ូតូកន្លែងណា ហឹម ផ្លូវម៉ូតូខាងស្ដាំដៃហ្នឹង ខាងស្ដាំស្អី ផ្លូវម៉ូតូស្ដាំដៃហ្នឹងផ្លូវ បើ ឡាន នៅខាងស្ដាំដៃមិនក៏ឡានបុកកដាលផ្លូវ ហឹម ហើយឡានសងទៀតតាមពិតម៉ូតូនៅខាងស្ដាំហ្នឹងមែន ចា តែជិះអត់ដឹងផ្លូវឡានទេ គាត់ជ្រេ អូជ្រេទៅចឹងបងទៅឯណាក៏បានដែរមានអាបច្រាស់ទៀតដូចថាគេពុះផ្លូវចឹងហើយមកបច្រាស់ទៀតហើយប៉ូលីសឈរមើលតែទេដោយអត់មានខុសអីសោះ តាមពិត អូ បង ស្ទះគេស្ទះឯងទៀត ហ្នឹងហើយចឹងមកថាឲ្យគ្រប់ច្បាប់ចរាចរណ៍ណាបងចាហ្នឹងក៏ជាការអប់រំមួយដែរ មានប្រពន្ធប៉ូលីស ម៉េចបង អូគេចាំមើលតាដូចថាប៉ូលីសចរាចរណ៍ចឹងណា ចា ឲ្យដល់ពេលណែប្រពន្ធហ្នឹងគេចាំតែឆែកកចែទេ ចា បាទបើគេមកដល់កចែគេសម្រក់ទៅវាហូរទឹកមាត់ច្រើនបានន័យថាបានលុយច្រើនហើយ អីបណ្ឌិតឃើញចឹងទៀត ស្រាប់តែដល់ពេលទៅឆែកលុយអត់មានដល់អត់មានខឹងប្តី ចា ខឹងប្តីទៅកញ៉ៃប្តីយកលុយទៅឯណាហ៎ណែកចែទឹកមាត់ច្រើនណាស់ថ្ងៃនេះយកលុយទៅឯណា ចា អូយតាមពិតហ្នឹងថ្នាក់ដឹកនាំគាត់ទៅពោជតុងគាត់ទៅស្រែកជ្រេកជ្រេកជ្រេកមានលុយឯណាគាត់ មានចំណាំ ធ្វើអន្តរាគមន៍មក ចាស្អីឯងបង អត់ទេខាងប៉ូលីសគេប្រាប់ខ្ញុំនេះហ្នឹងហ៎ មើលឥឡូវចេញតួយៈកាចមួយមើល បាទ ចេញតួយៈឲ្យបងប្អូនមើលតិចមើល ខ្លាចអីខ្ញុំតួយៈធ្លាប់ លេងរឿងយៈមួយមើល ចឹងហ៎ ហ្នឹងហើយចាញ់ហ៊ួន ចាញ់ ស្គរស្គរហ៊ួនហ៊ួនយៈអឯកាចបងណា មកយ៉ានាំចែកលុយស្គរទេអុយចាច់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 ចាទ្រង់ពនាមអាខ្វាន់តក់មានក្បាលអត់សក់ដុះនៅកក អាមិនបានយៈអត់សក់ក្បាលយៈមានសក់អាមិនបានអត់សក់ ហ៎ ក្បាលយៈមានសក់តើ អត់សក់តែវាប្រែកាឡាជាមន់ជុល អូ ម្ល៉េះគេបោចអស់នៅកកដែរ អូយៈមានសក់ប្រែកាឡាជាពូជមន់ជុលទៅទៀតទៅ ហ៎ ទៅទៀតទៅយៈចេញកំសាន្តព្រៃមកចេញទេបសគេចេញ ប៉ណ្ណឹងបានហើយឲ្យតួចេញមកម្ដងមក អូតួស្រីចេញម្ដងហ៎ ហ្នឹង ពនាមបតុមបុប្ផានៅជាមួយលោកយាយនៅភ្នំតកកតាំងសិលអស់1000ឆ្នាំទៅហើយ អាទាំងយាយទាំងចៅមកណាខ្ញុំសុំសួរតិច ម៉េច មែនណាមិនគួរសួរមុខបងប្អូន14លានអ្នកដែលគេពងមើល ចា និយាយពីតាំងសិល1000ឆ្នាំហ្នឹងហើយរបស់នៅប្រើប្រាស់បានហើយ ស្អីគេរបស់ស្អីគេនិយាយឲ្យត្រឹមត្រូវរបស់ស្អីគេ ខ្លាចវាកកខូចអស់ ភ្នំតកកហ្នឹងមិនមែនបានតែនៅទៅកកស្អីក៏កកទេគឺបងឯងចង់សួរពីអី សួរពីរបស់យើងដូចជាអាគេនិយមណា ស្អីគេមើលមើលនិយាយត្រង់មកស្អីគេស្អីគេចង់សួរពីអី មើលថ្នាំយិនសិនណោះ អូបងឯងចង់សួរកម្ពីហ៎កម្ពីប្រើប្រាស់មើលវេទមន្តនេះហ្នឹងហ៎ កម្ពីហ្នឹងគេមើលថ្នាំជាអមតៈនោះណាសម្រាប់លេបទៅវាអមតៈនោះ អត់អីទេប្រើប្រាស់បានទេ អាសភៅហ្នឹងនៅបើកបានតែចាសភៅហ្នឹងគឺនៅមើលបានអានបានអក្សរនៅច្បាស់ណាស់ អូអញ្ចឹងហ៎ ចា ខ្ញុំស្មានតែកកទៅបើកលែងកើតណា អូយអាគេសំដែងតិចមើលវិញ្ញាបសួរយីតែសភាពស្អាតណាស់ណោះអូយមើលបាំងឈូកនោះផ្កាឲ្យរហង អីបាំងឈូកស្អីសទស្សនិកជនហ្នឹងអូយទៅរកបឹងឯណាគេលុបបឹងធ្វើផ្ទះល្វែងអស់ហើយ ស្អប់ណា ឈូកមាននៅតាមផ្ទះទេឥឡូវនោះនៅតាមផ្សារនោះ ឲ្យចុះគាត់តែគេថាទិញបានទេគេសំដែងណា អើសំដែងកុំទៅចង្អុលគាត់ចឹងងាប់ហើយ គេលេងគេលេងឲ្យដល់តួនឹងដឹងនៅដល់តួមិនដើរទៅដល់គាត់ទៅ យីទេសភាពស្អាតណាស់គិតរកបែបផ្កាណាល្អល្អទៅជូនលោកយាយខ្ញុំសិនទេសភាពស្រាស្រង់សែនមនោរមផ្ការីករហងអើយពណ៌ចំរងទេសភាពស្រាស្រង់សែនមនោរម ច្រៀងព្រោះ រីករហងអើយពណ៌ចំរងមើលមេអំបែហើឡើងជុំចង់ក្រេបសំរងកែសោផ្កាអើ មិនទៅច្រៀងសុំទៀនណា អូយខ្ញុំឆ្ងល់បងឯងប្រអាប់ខ្ញុំរហូត គេ ចឹង ឲ្យលុយឥឡូវតួយៈណា ទួយៈចេញមក អឺ ហឹម ណែនាងក្រមុំ អូយសំឡេងយៈមិន ខ្ញុំ កើតទេយៈយៈធំណាស់ខ្ញុំនៅមិនបានទេលោកយាយមកជួយចៅផងលោកយាយយៈ នាងឯងត្រូវស្រឡាញ់ខ្ញុំ ហា ឥឡូវនេះខ្ញុំយៈកែនាងឯងរកធំហី ខ្ញុំមិនស្រឡាញ់ទេយៈមនុស្សសាគឺខុសគ្នាខ្ញុំមិនស្រឡាញ់ មិនស្រឡាញ់ខ្ញុំស៊ី ខ្ញុំមិនឲ្យស៊ី ខ្ញុំបងអំបិលម្ទេសមកហើយណា អាម៉េចខ្ញុំនឹងអំពិលកទួតអីយកទៅចុចអំបិលទេបងឯងអី អឺយៈមិនបងអំបិលម្ទេសមកស៊ីមនុស្សទេ សោប បានហើយប៉ុណ្ណឹងបានហើយណា ចា បាទថ្ងៃមុនអាទិត្យមុនលេងជីកេឥឡូវលខោន ចា ព្រោះតែមើលអាយ៉ៃដឹងនៅឯណា អេគឺធ្វើម៉េចក៏យើងមិន អត់ទេអានេះគេហៅថាអឺមហូបណា ចា គឺត្រូវមានឲ្យច្រើនមុខ ចា សម្រាប់ទស្សនិកជនហ្នឹងគាត់សប្បាយរីករាយបាទបើគាត់សើចសប្បាយអញ្ចឹងជាមង្គលឧត្តមឧត្តមហើយ ចាបង ហើយគាត់គ្រប់គ្រងយើងហើយ ចា អញ្ចឹងក៏សូមទទួលការតិចទៀនបើមានខ្វះខាតអីនឹងទទួលការតិចទៀន ចា បាទដើម្បីយើងសិល្បៈយើងនឹងអាចឈានទៅមុខដូច ចា ប្រទេសមហាអំណាចដែរ ចាចា បាទអញ្ចឹងសូមគោរពលាហើយជូនពរជ័យជួបសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានសូមអរគុណ អរគុណអនុញ្ញាតសម្រាប់អម្ភ្លេចសិនបង